ឆ្លាតទៅនឹងអ្វីដែលលោកមេធាវីបានសាសមិនដាក់ទៅនឹងការលួចតិចលួចច្រើនអញ្ចឹងនឹកឃើញដល់រឿងឧទាហរណ៍ថាបើសិនជាគាត់ប្លន់គេចាគាត់កំរាមកំហែងគេហើយគាត់យល់លួយប៉ុន្តែអ្នកខ្លះដូចថាគាត់គ្រាន់ចង់បានលួយដើម្បីទិញបាយទិញអីអញ្ចឹងតែគាត់មិនហ៊ានប្លន់គេច្រើនទេគាត់គ្រាន់តែប្លន់គេយក10,000រៀល5,000រៀលអីអញ្ចឹងតែគាត់កំរាមគេអញ្ចឹងចុះទោសទណ្ឌគេមិនដាដោយសារលោកមេធាវីមិញហ្នឹងលើករឿងពីរឿងតិចតួចអីលួយរបស់តិចលួយរបស់តួចអីយើងចាចាហ្នឹងចូលក្នុងប័ណ្ណប្លន់ដែរទេចាអរគុណខ្ញុំចាំថាខ្ញុំពិសាប់ដើមមុនខ្ញុំបានជំនាញហើយថាអាហ្នឹងចូលលក្ខកំហែងយកចាតែយើងនិយាយមិញថាបើសិនគាត់ទៅគ្រឿងកំហែងគេយកលួយតែ10,000នេះ20,000នេះហើយគាត់អ្នកខ្លះថាយក5,000នេះចុះតិចក្តោយណាប៉ុន្តែសប្តាហ៍មុនខ្ញុំបានជំនាញជួនឲ្យថាអង្គើនៃការកំហែងយកយ៉ាងម៉េចបានថាគ្រឿងការឲ្យតែគាត់តែកំហែងយកគេឲ្យទៅប្រើការកម្រៀងកំហែងបខិតបខំគេណាចាអញ្ចឹងគាត់មានការកម្រៀងកំហែងមានការបខិតបខំគេបានន័យថាវាជួបអត់ល្មើសប្លន់ហ្នឹងហើយ5,000ទេប្លន់ចាគឺបាទ5,000ទៅប្លន់ដែរច្បាប់អត់បានកំណត់ថាអ្នកឯងដោយសារការកម្រៀងកំហែងរបស់អ្នកឯងហ្នឹងយកលុយបានតិចណាយកបានតែតិចតួចអីអញ្ចឹងឲ្យអ្នកឯងរួចខ្លួននេះក៏មិនត្រូវចោលបាត់ប្លន់អីអត់ទេអញ្ចឹងបានថានៅក្នុងអាក្រមយើងគេអត់ប្រើពាក្យប្លន់ទេលួចទីគេអត់ប្រើពាក្យអីគេប្រើពាក្យថាការកំហែងយកការកំហែងយកតែអ្នកឯងប្រើសម្ដីទៅបញ្ជាគេប្រខិតខំគេថាតែឲ្យរបស់គេគេត្រូវចូលមេត្រាខ្ញុំចាំថាមានមេត្រា364ចា៎ហើយទោះនោះក៏នោះដូចចាំថាខ្ញុំប្រាប់ឲ្យថាពីទោះពី2ឆ្នាំទៅ5ឆ្នាំគឺត្រូវចូលទោះពី2ឆ្នាំទៅ5ឆ្នាំប៉ុន្តែគាត់ឃើញថាអង្គើនោះហាក់បីដូចជាស្រាលដែរស្រាលជាងការអនុវត្តច្បាប់ចាស់ច្បាប់ចាស់កាលណាអ្នកឯងទៅជួងគេទៅអីយកលុយជាផ្សេងខ្ញុំឃើញមានភាគច្រើនសិស្សសាលាអ្នកខ្លះវាក្មេងថាសិស្សសាលាក៏បានសិស្សសាលាមួយចំនួនត្រូវទទួលរងនៅបងធំមួយចំនួនចូលទៅដើម្បីជាយាមច្រឡំវាយយកលុយគុនគេណាដល់វាយញយដងពេកចឹងបានតឡាការគាត់ភាកមើលដែរចឹងគាត់អ្នកខ្លះបើវាតែម្ដងលើកទី1អីចឹងគេអាចយកយល់គេអាចសម្ដៅទោសដោយទោសជួទោសអីខ្លះចឹងទៅហើយអ្នកខ្លះទៅដោយសារអំពើគាត់ហ្នឹងគាត់ជាក្មេងយ៉ាងណាអ្នកណាក្មេងខូចយកវាមិនរៀងចាលហើយប្រព្រឹត្តញយដងចឹងគេអាចដាក់ធ្ងន់អញ្ចឹងការសម័យហ្នឹងការយើងមុនហ្នឹងគេដាក់បន្ទោសបត់ប្លន់វាអាចពី5ឆ្នាំឡើងធ្ងន់ណា5ឆ្នាំចាប៉ុន្តែដោយសារយើងក្រំពេកយើងបើសិនជាអំពើបែបហ្នឹងចាត់ទុកថាបើខ្ញុំមិនច្រឡំទេគឺមេត្រាហ្នឹងគឺអាចចូលទៅមេត្រា364អញ្ចឹងប្រហែលជាយើងអាចដាក់ទោសតែពី2ឆ្នាំទៅ5ឆ្នាំទេការកម្រាមដែលយកលុយដែលប្រហែលជា10,000អីហ្នឹងណាចាហើយប៉ុន្តែខ្ញុំបានជំរាបចូលខាងដើមដែរយើងអុសចូលខាងដើមទៀតថាប៉ុន្តែការកម្រាមយកលុយតែ10,000ក៏ដោយប៉ុន្តែបើគាត់ប្រើប្រាស់អាវុធសាមុនខ្ញុំបានជំរាបជូនថាការកំហែងយកដែលប្រើអាវុធត្រូវមានទោសធ្ងន់អញ្ចឹងអានឹងត្រូវទោសពី7ឆ្នាំទៅ15ឆ្នាំចាព្រោះក្នុងយើងបានជំរាបជូនកណ្ដាលថាការកំហែងយកដល់ប្រើប្រាស់អាវុធត្រូវមានទោសធ្ងន់ចាឥឡូវសុំកាត់លោកមេធាវីអូម៉ាថាគាត់ប្រើអាវុធជាប់អានឹងក៏ទៅខ្លះក៏បសិនជាកីឡាការគេសំខាន់កីឡាការពិភាក្សាមើលណាចាថាអង្គើរបស់គាត់ហ្នឹងគេមានជឿជាក់ទាំងអស់គេមានជំនឿជឿជាក់ថាប៉ិតជាអាវុធមែនហើយអញ្ចឹងក៏វាក៏ស្ថិតក្នុងលក្ខណៈកម្រៀងកំហែងហ្នឹងដែរចាព្រោះយើងកំហែងនេះដែរព្រោះយើងប្រើអាវុធគេចាបន្លំប្រើអាវុធនេះមានកំហែងខ្លាំងអានេះវាធៀបសំឲ្យសំខាន់នៃការកម្រៀងកំហែងដដែលវានៅច្បាប់បាត់ដំណឹងដដែលมันអាចថាដោយសារខ្ញុំប្រើអាវុធជាប់អញ្ចឹងគ្រួយខ្លួននេះអត់ទេឬក៏ថាទៅជាលួចវិញស្រាលទេអត់ទេព្រោះនេះវាមានសកម្មភាពអំពើរបស់គាត់គឺមានការកម្រៀងកំហែងមានការខិតខំគេបាទចាចាសូមអរគុណចាចាចាហើយតទៅទៅនឹងការលួចនេះយើងមិញហ្នឹងនិយាយទៅពីសប្តាហ៍ហើយគឺយើងនិយាយពីការលួចរបាយវ៉ាន់លួចរបស់របរគេឬក៏យើងទៅគម្រាមកំហែងគេចុះឧទាហរណ៍បើសិនជាយើងលួចមើលឯកសារឬក៏មើលសម្បត្តិឬឯកសារសម្ងាត់អីវិញចាដែលថាមិនតម្រូវឲ្យយើងលួចមើលទេមិនតែយើងទៅលួចមើលរបស់គេនេះចាតើយ៉ាងម៉េចដែរចាតាមពិតកន្លងមកយើងនិយាយពីច្បាប់យើងកន្លងមកយើងអត់មានទេក៏បីដូចអត់មានច្បាប់ចែងច្បាស់ពីបញ្ហាហ្នឹងទេណាអត់មានមេត្រាចែងច្បាស់ទេច្បាប់ព្រំមិនទាន់យើងអត់មានចែងច្បាស់ទេប៉ុន្តែក្រុមថ្មីយើងគឺមានកំណត់ច្បាស់គឺបានថាការលួចស្ដាប់តាមទូរស័ព្ទឬក៏លួចស្ដាប់គេនិយាយគ្នាហ្នឹងគឺថាមានទោសចាប៉ុន្តែវាមានធៀបចំណុចសំខាន់របស់វាតែសំខាន់ដែលយើងគួរដឹងថាគាត់មានកំណត់ទុច្ចរិតដែរទុច្ចរិតចង់និយាយថាអំពើដែលគាត់ស្ដាប់អំពើដែលគាត់ធ្វើហ្នឹងគឺគាត់មានលក្ខណៈទុច្ចរិតណាចាទុច្ចរិតយ៉ាងម៉េចខ្ញុំសូមជម្រាបជូនចេះតាមពិតអានឹងមានចែងច្បាស់នៅក្នុងមេត្រាដូចជាមេត្រានៅក្នុងមេត្រា317ជាមួយ318ខ្ញុំដើម្បីឲ្យទូនិជនបានជ្រាបពីវងនេះជាមេត្រាថ្មីហើយជាអំពើថ្មីហើយយើងត្រូវបាត់ដំណើរថ្មីហើយយើងក៏ត្រូវទូស្គាល់ដែរថារាល់ថ្ងៃអាបញ្ហាការប្រាស្រ័យទូរស័ព្ទរាល់ថ្ងៃនេះគឺឈឹងឃើញស្រុកខ្មែរយើងរាល់ថ្ងៃនេះគឺច្រើនច្រើនណាប្រុងពីតែមែនសាក់សាមបញ្ហាទូនិយាយវិញទូរស័ព្ទគឺម្នាក់ប្រើគ្រប់គ្នាម្នាក់សាក់ពី3ហើយអញ្ចឹងបញ្ហាបាត់ដំណើរវាអាចកើតមាននៅក្បែរខ្លួនយើងដែលយើងអត់ដឹងអញ្ចឹងដើម្បីទូតនិជនចូលរួម
និតពួកគាត់គាត់បានដឹងថាមានមេត្រាបែបហ្នឹងកើតមានមេត្រានឹងហើយសកម្មភាពរបស់គាត់ធ្វើកន្លងមកអាចមានទោសយើងគាត់ត្រូវប្រុងប្រយ័ត្នអញ្ចឹងខ្ញុំសូមអានជូនខ្ញុំនៅនេះមេត្រាហ្នឹងមេត្រា317បានចែងច្បាស់ថាម៉េចគេនិយាយពីរឿងបត់ប៉ះពាល់ដល់ការឆ្លោយឆ្លងតាមលិខិតនិយាយមានរឿងមានសួរលិខិតនិងសួរទូរស័ព្ទហ្នឹងឆ្លោយលិខិតសិនអំពើបើកបំបត្តិចោលធ្វើឲ្យយឺតយ៉ាវឬបង្វែរលិខិតឆ្លោយឆ្លងដែលផ្ញើទៅតតិយជនដោយគណិតទុច្ចរិតត្រូវផ្ដន់ទោសដាក់ពន្ធនាគារពី6ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000ទៅ2លានអញ្ចឹងមកន័យថាអ្នកដែលធ្វើខុសបែបហ្នឹងគឺអាចមានទោសពី1ខែទៅ1ឆ្នាំហើយពិន័យជាប្រាក់ពី100,000ទៅ2លាន2លាន2លានបាទហើយគេថាត្រូវផ្ដន់ទោសដូចគ្នាចំពោះអំពើប្រព្រឹត្តដោយទុច្ចរិតមើលលិខិតឆ្លោយឆ្លងដែលផ្ញើទៅតតិយជនអានប៉ុណ្ណឹងជួយទុញគាត់អាចយល់ទេខ្ញុំសូមបញ្យល់លើឃ្លានៅលើមេត្រានឹងតែម្ដងក្នុងន័យនេះគេបានបញ្ជាក់ច្បាស់ថាម៉េចថាអំពើបើកបានន័យថាយើងគ្រាន់លួចបើកសវត្តគេក៏មានទោសដែរចាបាទប៉ុន្តែពេកខ្ញុំពេកពេកពាក្យមួយខ្ញុំនិយាយថាដោយទុច្ចរិតណាពីកំណត់ខូចបើកដល់គ្នាខូចទុច្ចរិតមួយបើកសវត្តគេលួចមើលសវត្តគេគ្រាន់តែបើកក៏មានទោសដែរណាហើយរហូតដល់មើលទៀតលួចមើលដល់ខ្លះគេមានសវត្តគេអត់មានបានទេបើយើងលួចមើលក៏យើងមានទោសដែរហើយបំបត្តិរបស់គេចោលលាក់ចោលរបស់គេបំបត្តិរបស់គេចោលឬក៏ក្នុងអ្នកណែមួយធ្វើឲ្យសវត្តគេផ្ញើទៅគ្នាគេផ្ញើយើងដឹងយើងធ្វើឲ្យយឺតយ៉ាវអានេះគេប្រហែលជាគេចាប់អារម្មណ៍ខ្លាំងទៅលើខាងសមត្ថខាងមន្ត្រីយេឆការខាងផ្នែកអ្នកផ្ញើអ្នកនេះដែរជួនកាលយើងលួចធីសវត្តគេបោះចោលដូចការអីយើងលួចបំបត្តិចោលដោយសារយល់ថាអូអង្គបៃការនេះមានបញ្ហាបើផ្ញើជិញទៅវាអាចគេឈើប៉ះពាល់ដល់គាត់ឬស្អីស្អីស្អីយើងប៉ះពាល់ដល់ញាតគាត់ឯគាត់ចេតនាមួយមានលក្ខខណ្ឌមានអតីតថាជួយសន្យាថាបំបត្តិឯកសារនឹងចោលឲ្យក្នុងពើទុច្ចរិតខ្ញុំនិយាយពើទុច្ចរិតណាចាអញ្ចឹងគាត់គាត់ចូលមេត្តាហ្នឹងឯងអរុយខ្លួនឯងអញ្ចឹងយើងចាប់ទូថាដាស់ទាំងអស់គ្នាមិនមែនតែដាស់ចំពោះតែប្រជាពលរដ្ឋសាមញ្ញទេជាពិសេសមន្ត្រីរាជការអីទាំងឡាយដែលគាត់និយាយខ្ញុំខាងប្រេសនីខាងអីហ្នឹងគឺចូលមេត្រាហ្នឹងខាងប្រេសនីកន្លងមកយើងមិនដាច់និយាយប៉ះខាងប្រេសនីណាហើយសូមនិយាយម្លឹកតិចចុះមិនខ្ញុំមានចេតនាអីទេគាត់ថាចាប់ទូចូលរួមទេគឺចូលមេត្រាហ្នឹងហើយកាលណាបើសិនគាត់ខំបីឲ្យធ្វើឲ្យយឺតយ៉ាវឬបង្វែរលិខិតឆោយឆ្លងដែលផ្ញើទៅតីជនហ្នឹងដល់កំណត់ទុច្ចរិតធ្វើឲ្យបង្វែរខុសទិសអីហ្នឹងគឺគាត់លាក់មកគេចោលហ្នឹងគឺមានទោសចាបាទហើយមេត្រា318សៀថាម៉េចអ្នកថាបត់ប៉ះពាល់ដល់ការសម្ងាត់នៃការសន្ទនាតាមទូរស័ព្ទអំពើប្រព្រឹត្តដោយគណិតទុច្ចរិតស្ដាប់ឬធ្វើឲ្យច្របូកច្របល់ការសន្ទនាតាមទូរស័ព្ទត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000ទៅ2លានដូចគ្នាដោយអាការបើកសម្បត្តិលួចមើលសម្បត្តិគេមិនអញ្ចឹងត្រូវផ្ដន្ទាទោសដូចគ្នាចំពោះអំពើប្រព្រឹត្តដោយទុច្ចរិតចាប់ធ្វើឲ្យច្របូកច្របល់មើលឬស្ដាប់សារដែលផ្ញើតាមដែលផ្ញើចេញសំដៅដែលផ្សាយចេញតាមផ្លូវទូរគមនាគមន៍ខ្ញុំសូមបញ្យល់ឲ្យស្ដាប់ងាយស្រួលចង់និយាយថាតើតើបញ្ហាទូរស័ព្ទចង់និយាយថាបើសិនអ្នកខ្លះគាត់មានកម្រិតទុច្ចរិតមួយទៅលួចស្ដាប់ទូរស័ព្ទគេឬក៏ដោយសារគាត់ធ្វើចង់មិនឲ្យការសន្ទនារបស់គេមានភាពច្បុកច្បល់ឬក៏យើងអាចនិយាយទៅថាគាត់មានចេតនាមួយគឺចាប់យកសម្លេងគេចាប់យកទូរស័ព្ទគេឬក៏ធ្វើឲ្យច្បុកច្បល់ឬក៏លួចមើលសារគេបើឥឡូវយើងមានអាមីសេកលួចមើលសារគេហើយក៏ស្ដាប់សារគេបើសារខ្លះក៏មានអាសាជាសម្លេងអញ្ចឹងណាចា៎បាទស្ដាប់សំសារគេហ្នឹងដែលគេផ្ញើចេញតាមផ្លូវគូតកិច្ចគុំហ្នឹងគឺក៏យើងមានទោសដែរហើយទោសមិនយើងដឹងបើទោសដូចគ្នាដូចនឹងអាការលួចមើលសម្បត្តិបើសម្បត្តិគេដែលទុច្ចរិតមិនហ្នឹងដែរដូចគ្នាអញ្ចឹងមកន័យថាបើល្មើសនេះក្រោយពីមានមេត្រានេះខ្ញុំចេះគិតថាតើអ្នកប្រើទូរស័ព្ទទាំងអស់គ្នាហ្នឹងមានការប្រុងប្រយ័ត្នចា៎ប្រយ័ត្នណាគេងាយចោតគ្នាណាងាយចោតគ្នាណាបាទងាយងាយងាយរកកំហុសហ្នឹងព្រោះយើងអត់ដឹងយើងចេះធ្វើប៉ុន្តែថាកុំភ្លេចធៀបសំរបស់វាតើយើងមានកំណត់ទុច្ចរិតមួយធៀបសំខាន់របស់វាណាតើអត់ទុច្ចរិតអត់អីទេដូចខ្ញុំនិយាយមិញបើលាក់យកកំណត់មួយលាក់សម្បត្តិលាក់អីគេក្នុងដបីថាងដឹងថាសម្បត្តិហ្នឹងបើផ្ញើយើងទៅអីយូរងាមានទុច្ចរិតមួយគេទិញថាអាចជួយលេខការអាចជួយធៀបវាបោះចោលលាក់វាចោលកុំឲ្យរីកាទៅដល់ដែរនេះអីអីដើម្បីធ្វើមិនធ្វើមិនអាហ្នឹងចូលអាហ្នឹងចាបាទបាទចូលបើសិនអឧទាហរណ៍អាហ្នឹងនាងខ្ញុំនិយាយអញ្ចឹងនៅឃើញរឿងកំ្លែងមួយណាលោកបាទប្រិយប្រពន្ធទៅពេលខ្លះគាត់លួចមើល message ប្តីគាត់ message ប្រពន្ធអីហើយអញ្ចឹងអីដែរឯកសារចាហ្នឹងអារឿងនេះអារឿងនេះខ្ញុំដូចខ្ញុំជម្រាបពីមុនមេត្តាមុនដែលយើងសម្ងំមុនដែលយើងសួរអញ្ចឹងដែរតើតើបញ្ហាលួចទ្រព្យសម្បត្តិណាចាគណៈច្បាប់អត់បានចែងច្បាស់ថាយើងមើលបទតតិយជនពាក្យតិយជនមកអ្នកដតទី3ចាអញ្ចឹងប្រហែលជាមានទោសដូចគ្នាប្រិយប្រពន្ធណាបើសិនយើងអត់តែប្តីពើបដាច់ចិត្តប្រឹងប្រពន្ធប្រពន្ធដាច់ចិត្តប្រឹងប្តីប្រហែលជានេះដែរប៉ុន្តែកុំភ្លេចថាបើខ្លះគេមានបញ្ហាគេមានជនដែលពាក់ព័ន្ធគេមានតាក់ទងផលប្រយោជន៍គេអាចមានសិទ្ធិណាសិទ្ធិដឹងចា៎ហើយកញ្ញាសាប់ទូសាមមិញកុំភ្លេចថាច្បាប់ដូចជាមានចែងថាពេលខ្លះបើសិនច្បាប់
មានបបអនុញ្ញាតគេមានសិទ្ធដែរខ្ញុំចាំថាមានចែកនៅក្នុងមាត្រាមួយទៀតណាមាត្រាដូចជាមាត្រា301និយាយថាមាត្រាខ្ញុំចាំខ្ញុំគូសចំណាំនឹងបេតា301គឺចែកច្បាស់ដូចគ្នាខ្ញុំសូមជំរាបជូនគឺមាត្រានេះគឺមានការហាមឬក៏មានគេថាមានការជាមានការអនុគ្រោះខ្លះដូចស្អីគេនិយាយពីពេលថាមាត្រា301ដាក់ថាបត់ស្ដាប់ថតពាក្យសម្ដីឯកជនអំពើស្ដាប់ឬថតសម្ដីដែលនិយាយជាឯកជនឬជាការសម្ងាត់ដោយគ្មានការយល់ព្រមពីបុគ្គលដែលមានការពាក់ព័ន្ធនោះត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000ទៅ2លានដូចគ្នាណាលើកលែងតែករណីដែលច្បាប់អនុញ្ញាតចា៎អញ្ចឹងក្នុងនេះគេចង់និយាយដែរថាមិញយើងនិយាយថាអ្នកលួចស្ដាប់លួចអីហ្នឹងអ្នកដែលលួចថតលួចអីហ្នឹងជួនកាលគាត់អាចនិយាយថាមានទោសហើយចា៎អត់មានអីក៏ហៅឃើញថាមានកម្រិតទុច្ចរិតមានទោសប៉ុន្តែពេលខ្លះបើជាច្បាប់មានច្បាប់អនុញ្ញាតគាត់អាចស្ដាប់បានអនុញ្ញាតឲ្យគេស្ដាប់ឲ្យគាត់ស្ដាប់បានចា៎ខ្ញុំនឹងចាំថាថ្មីថ្មីនេះគឺខាងច្បាប់ប្រឆាំងពុះលួយគឺគេអនុញ្ញាតឲ្យមន្ត្រីនៅអ្នកបង្ក្រាបអំពើប្រឆាំងពុះលួយមានសិទ្ធិស្ដាប់នៅបង្គន់ណាមួយដែលគាត់គិតថាអាចនឹងមានពាក់ព័ន្ធបាទគាត់មានសិទ្ធិស្ដាប់បាទអញ្ចឹងច្បាប់គេប្រើពាក្យអនុញ្ញាតកន្លែងនេះគេលើកឡើងចំពោះច្បាប់មួយចំនួនដែលគេអនុញ្ញាតឲ្យគាត់ស្ដាប់បានចា៎ត្រូវបានសន្មតជាការព្រមព្រៀងប្រសិនបើបុគ្គលដែលបានពាក់ព័ន្ធនេះបានទទួលដំណឹងអំពីការស្ដាប់ថតហើយបុគ្គលនោះមិនបានជំទាស់ទេនោះមិនតែបើសិនមានការព្រមព្រៀងអត់ខុសទេចា៎ប៉ុន្តែអ្នកខ្លះទៀតបើសិនគេសុំថតគាត់ឲ្យគេថតអីដែរប៉ុន្តែគាត់ជំទាស់ចឹងថាគេថតគាត់ក៏អត់ជំទាស់អត់អីទេអញ្ចឹងគេថតអីហើយអញ្ចឹងគាត់ក៏អត់មានគេក៏អត់មានកំហុសដែរអញ្ចឹងគ្នាចុងក្រោយមិញខ្ញុំអានពីក្នុងនេះអញ្ចឹងចា៎ចា៎សូមអរគុណចា៎បាទតោងសំណួរនេះខ្ញុំសូមជម្រាបជូនបានប៉ុណ្ណឹងចា៎សូមអរគុណចា៎អាសាពេលវេលាយើងខ្លីនេះខ្ញុំមិនដឹងថាលោកមេធាវីអាចមានឆ្លៀតនិយាយឲ្យខ្លីបន្តិចព្រោះពេលខ្លះមានការគម្រាមកំហែងដូចថាបងប្អូនយើងខ្លះគាត់តែឆ្ងល់ណាថាបើសិនជាអ្នកខ្លះឬថាគាត់គម្រាមកំហែងថាឥឡូវបើសិនជាគាត់ដឹងរឿងអីមួយអញ្ចឹងគាត់ថាបើសិនជាឧទាហរណ៍ថាអ្នកណាមួយចង់បានផលប្រយោជន៍ពីអ្នកណាមួយអញ្ចឹងហើយគម្រាមកំហែងថាបើសិនជាអ្នកឯងមិនធ្វើតាមខ្ញុំទេខ្ញុំយករឿងហ្នឹងទៅប្រាប់គេឬក៏ចុះផ្សាយយ៉ាងម៉េចអញ្ចឹងណាចាចាតើការគម្រាមកំហែងហ្នឹងគឺជាការដូចលោកមេធាវីប្រសាទខាងដើមអញ្ចឹងយើងមានច្បាប់មួយដែលនិយាយអំពីការកំហែងមិនអញ្ចឹងទេបាទចាតើហ្នឹងកំហែងយកចាប៉ុន្តែនេះបាទអរគុណត្រូវហើយសំណួរហ្នឹងមិនត្រូវបាទមានសួរថាចុះបើមានសកម្មភាពខ្លះគាត់ទៅគម្រាមកំហែងគេប៉ុន្តែកំហែងគាត់មិនមែនទៅប្រជុំដូចយើងសកម្មភាពទៅកំហែងយកដូចប្លន់ដូចលួចនោះទេប៉ុន្តែគាត់គ្រាន់តែកំហែងដែលមានលក្ខខណ្ឌគម្រាមកម្រិតមួយថាអ្នកឯងត្រូវតែធ្វើតាមខ្ញុំបើមិនធ្វើតាមខ្ញុំទេមិនធ្វើតាមខ្ញុំទេហើយក៏មិនឲ្យរបងមកខ្ញុំទេខ្ញុំនឹងហែកគេអ្នកឯងចាហើយក៏ខ្ញុំនឹងទៅនិយាយរឿងឯងទៅប្រាប់គេហើយខ្ញុំនឹងចុះផ្សាយវាអីមួយអីអញ្ចឹងចាគឺច្បាប់សារនេះច្បាប់ក្រមយើងមានចែងពីអបចាស់យើងអត់មានទេណាឥឡូវយើងមានចែងគឺច្បាស់ខ្ញុំនឹងចាំថាច្បាប់យើងមានចែងច្បាស់ដូចជាក្នុងមាត្រាដូចជាក្នុងមាត្រា372តើតើនិយមន័យនៃការគម្រាមកំហែងហែកគេហ្នឹងហៅយ៉ាងណាប្រាប់ពីយ៉ាងណាការគម្រាមកំហែងហែកគេដោយសារច្បាប់ថ្មីដែរក្រុមថ្មីខ្ញុំសូមអានដែរខ្លីហើយក៏សូមជំរាបជូនដល់ហ្មងណាថាក្នុងនេះគឺថាអ្នកណាដែលទៅគម្រាមកំហែងដូចយើងរៀបរាប់មិញហ្នឹងដូចសំណួរសួរមិញហ្នឹងណាចាត្រូវផ្ដន្ទាទោសពី2ឆ្នាំទៅ5ឆ្នាំនៅពិន័យជាប្រាក់ពី4លានទៅ10លានពី2ឆ្នាំទៅ5ឆ្នាំនិងពី4លានទៅ10លានគឺអីករណីណាករណីអ្នកណាដែលទៅគម្រាមកំហែងគេហើយទៅថាបើសិនអ្នកឯងមិននេះខ្ញុំនឹងកកាយខ្ញុំនឹងទលាយក្លាក់កំហុសទៅលើអំពើរបស់អ្នកឯងប៉ះពាល់កិត្តិយសអ្នកឯងប៉ះពាល់ដល់ការរាប់អានដើម្បីធ្វើម៉េចឥឡូវអ្នកឯងត្រូវតែធ្វើតាមខ្ញុំមកហើយចុះទលាយខាឲ្យខ្ញុំមកធ្វើកិច្ចសន្យាមកខ្ញុំមកហើយក៏ថាឲ្យរបស់មកខ្ញុំមកអីអាហ្នឹងគឺថាត្រូវចូលទោសមកប៉ុណ្្នឹងហើយបាទចូលអញ្ចឹងបាទសូមឆ្លើយតែខ្លីអញ្ចឹងបាទចាសូមអរគុណចាចារសាពេលវេលាយើងខ្លីចាហើយលោកមន្ត្រីក៏បានបកស្រាយយ៉ាងក្បោះក្បាយរួចមកហើយដែរក្នុងសប្តាហ៍មុនក៏ដូចជាសប្តាហ៍នេះចាក់តើទៅទៅនឹងអំពើលួចឆក់ប្លន់នេះគឺជាធានបត់មួយដែលមានបើយើងសពទៅមានលក្ខណៈសាមញ្ញមិនអញ្ចឹងលោកមេធាវីចាប៉ុន្តែគឺជាបញ្ហាមួយដែលកើតឡើងជាប្រចាំក្នុងសង្គមខ្មែរយើងហើយបងប្អូនយើងខ្លះគាត់អ្នកខ្លះគាត់គិតទៀតថាប្រហែលជាគ្មានទោសទណ្ឌអីណាស់ណាទេគាត់យ៉ាងច្រើនព្រោះចាប់ដាក់ពន្ធនាគារមួយផ្លេកមួយផ្លេកនេះធានាវិញបានគាត់មិនបានគិតថាទោសទណ្ឌហ្នឹងគឺវាមានលក្ខណៈធ្ងន់ធ្ងរដូចអ្វីដែលលោកមេធាវីមានជម្រាបទេចាចាអញ្ចឹងអ្វីដែលលោកមេធាវីអត់មានប្រសាសន៍នេះគឺជាកលឹះមួយដល់ប្រសាសន៍ដូចជាការបង្ហាញជូននៅការយកដឹងមួយផ្នែកទៀតចាស់នឹងក្នុងច្បាប់របស់យើងជូនអតសុខជនបានជ្រាបចាស់នេះខ្ញុំផ្ទាល់ក៏សូមអរគុណចំពោះលោកមេធាវីដែលបានផ្ដល់ពេលវេលាយ៉ាងមានតម្លៃផ្សាយថ្មីម្ដងទៀតហើយនេះខ្ញុំសង្ឃឹមថាលោកនៅតែបន្តការជួយគ្រប់គ្រងក៏ដូចជាចូលរួមក្នុងកម្មវិធីច្បាប់យើងពេលក្រោយទៀតចាស់សូមអរគុណចាស់សូមគោរពលាចាស់បាទអរគុណ
ចាលោកសេនកញ្ញាទីក្រុមនឹងទីមន្ត្រីចាលោកអ្នកទៅបានទស្សនាកម្មវិធីច្បាប់ហើយនេះខ្ញុំក៏ជឿជាក់ថាលោកអ្នកនឹងបានទទួលយកដឹងបន្ថែមពីកម្មវិធីរបស់យើងមួយកម្រិតទៀតតទៅទៅនឹងបញ្ហាចោលក្នុងប្រជាជាតិកម្ពុជាបើសិនជាលោកអ្នកមានចម្ងល់ចាតទៅទៅនឹងប្រធានបទណាមួយឬក៏ដូចជាបញ្ហាណាមួយដែលលោកអ្នកកំពុងទទួលប្រទះលោកអ្នកអាចទៅសេឬក៏តទៅមកកាន់កម្មវិធីយើងដែលមានអាស័យដ្ឋាននៅខាងក្រោមនេះចានេះខ្ញុំសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកក៏ដូចជាសូមអរគុណចំពោះការសហការពីគណៈមេធាវីនៃប្រជាជាតិកម្ពុជាសម្រាប់ពេលនេះខ្ញុំនីវិល័យសូមអរគុណសូមគោរពលាជួបគ្នានាសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលចា Wait there.